ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណ។សារនយោបាយរបស់លហ៊ុនសែនក្នុងឆ្នាំ2017នេះបង្កប់ដោយអំពើហិង្សាក្រោមលេសសន្តិភាពនិងបដិវត្តន៍ពណ៌ព្រឹត្តិការណ៍នយោបាយដែលកើតឡើងក្នុងឆ្នាំ2017កន្លងទៅនេះបានផ្លាស់ប្ដូរមុខមាត់មិនល្អសម្រាប់កម្ពុជាញោមប្រុសនិងញោមស្រីរបស់ប្រដាជគុណហនសុផានីដែលកំពុងជាប់ពន្ធនាគារធ្លាក់ខ្លួនឈឺធ្ងន់ប្រជាពលរដ្ឋនៅឃុំត្រពាំងភ្លាំងស្នើសុំឲ្យដកដីសម្បទានសេដ្ឋកិច្ចពីក្រុមហ៊ុនសូងួនរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានពិសានៅឆ្នាំ2017កន្លងទៅនេះមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាប់អារម្មណ៍ថាជាឆ្នាំដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់នៅសារនយោបាយបែបហិង្សាកាប់សម្លាប់ពូជសាសន៍គ្នាឯងដែលធ្វើឲ្យលោកជាប់បន្ទុកក្នុងបទឧក្រិដ្ឋប្រឆាំងនឹងមនុស្សជាតិនៅឯតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅថ្ងៃណាមួយនាពេលអនាគតអ្នកជំនាញយកឡើងថាសម្រាប់ឆ្នាំ2018នេះមេដឹកនាំខ្មែរគប្បីដឹកនាំប្រទេសដោយតម្កល់ផលប្រយោជន៍ជាតិជាធំនិងត្រូវមានព្រំវិហារធម៌ក្នុងការផ្សះផ្សាជាតិជាវិញ្ញោការយកខ្មែរគ្នាឯងជាសត្រូវព្រោះនាំឲ្យបែកបាក់សាមគ្គីរវាងខ្មែរនិងខ្មែរលោកមានរិទ្ធមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះអាគុកកុំបើហឺនគេមិនតតដល់ម៉ោងធ្វើទេតែគេដល់ម៉ោងធ្វើគេធ្វើកុំឆ្ងល់ទេទៅវត្តចោលទេកុំថារាំងស៊ីមួយ100រាំងស៊ីហើយហៅទាំងខ្មោចសំដារីដែលជាឪលោកឯងក្បត់ទៀតមកទៀតក៏ហ៊ុនតែមិនខ្លាចទេចូលរោគក៏ចោលទៅមិនមកទេមកដោយម៉ែឯងទេបើខ្ញុំឃើញពីពេលនោះណាអ្នកតានេះងាប់តាំងពីនោះពេលនេះជាពេលបនខ្មោចពួកនោះទៀតម៉ាស្រាយពាក្យចាស់បុរាណខ្មែរតែងតែពោលតតគ្នាថាសម្ដីសជាតិមារយាទសពូជដែលមានន័យយ៉ាងសាមញ្ញថាមនុស្សគ្រប់រូបអាចនឹងត្រូវសង្គមវាតម្លៃតាមរយៈពាក្យពេចន៍សម្ដីគ្រប់ម៉ាត់របស់ខ្លួនសម្រាប់អ្នកដែលមិនស្គាល់ពីកម្ពុជាច្បាស់បើគេគ្រាន់តែស្ដាប់តែមួយភ្លែតគេអាចច្រឡំថានេះជាសម្ដីរបស់មនុស្សអសិលធម៌មិនបានរៀនសូត្រអប់រំត្រឹមត្រូវដែលជាអ្នកនិជនទូទៅឬសង្គមទាំងមូលមិនចង់រាប់រកក៏ប៉ុន្តែសម្រាប់អ្នកដែលស្គាល់និងយល់ដឹងច្បាស់ពីស្ថានភាពនយោបាយនៅកម្ពុជាគេប្រកាសជាដឹងយ៉ាងច្បាស់ថាសម្ដីទាំងនោះគឺជាសម្ដីរបស់លោកហ៊ុនសែនដែលថ្លែងក្នុងឋានៈជាមេដឹកនាំកំពូលផ្កាយមាស5ផុតលេខហើយជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាលោកហ៊ុនសែនប្រហែលជាគិតថាឆ្នាំ2017នេះជាឆ្នាំដែលលោកសម្រេចបាននៅជោគជ័យនិងសមិទ្ធផលយ៉ាងច្រើនអំណាចក្រោមការដឹកនាំរបស់លោកដែលលោកនិងក្រុមមន្ត្រីក្រមអាវាតរបស់លោកតែងហៅដោយឥតលាក់លៀមថាជាការដឹកនាំប្រកបដោយគតិបណ្ឌិតអ្វីដែលសំខាន់ជាងនេះទៅទៀតជោគជ័យដ៏សំខាន់បំផុតសម្រាប់អនាគតនយោបាយរបស់លោកនោះគឺគ្មានអ្វីក្រៅពីការដែលលោកនិងគណៈបកប្រជាជនកម្ពុជារបស់លោកបញ្ជាឲ្យតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិចោលតែម្ដងដែលលោកចាត់ទុកថាជាសត្រូវសួរពូជរបស់លោកលោកហ៊ុនសែនក៏ទំនងជាគិតដែរថាករណីដែលលោកបានសម្រេចនៅជោគជ័យដ៏ត្រចះត្រចង់ទាំងនេះក៏ផ្ដល់ឱកាសឲ្យលោកអាចមានពេលវេលាគ្រប់គ្រាន់សមល្មមនឹងអាចដឹកនាំនាវាកម្ពុជាបន្តទៀតយ៉ាងហោចណាស់បានមួយទស្សវត្សរ៍ទៀតដែលពេលវេលានេះជាឱកាសមាសឱកាសពេជ្ររបស់លោកដើម្បីអនុញ្ញាតឲ្យលោកអាចទិញពេលវេលាធានាផ្ចង់ផ្ដើមឲ្យកូនកូនរបស់លោកអាចឡើងបន្តអំណាចក្តោបក្តាប់ប្រទេសកម្ពុជាក្រោយពេលដែលលោកចូលនិវត្តន៍នាពេលអនាគតក៏ប៉ុន្តែលោកហ៊ុនសែនប្រហែលជាភ្លេចថាសម្រាប់ឆ្នាំ2017ដែលទើបនឹងកន្លងផុតទៅថ្មីៗនេះសារនយោបាយរបស់លោកផ្ទាល់ខ្លួនឯងដែលបង្កប់ដោយអំពើហិង្សាអួតអាងគំរាមកាប់សម្លាប់គ្នាឯងដូចជាសារអំពីសង្គ្រាមសារចាប់ចងដាក់គុកសារឲ្យត្រៀមក្តារមឈូសសារប្រឆាំងនឹងសកម្មភាពដែលលោកប្រសិទ្ធនាមឲ្យថាជាអំពើបដិវត្តពណ៌សារចោទប្រកាន់ក្រុមខ្មែរម្ខាងទៀតថាជាជនក្បត់ជាតិឬដែលលោកហៅថាកូនអាក្បត់ជាតិតចំនួនជាដើមអាចនឹងតាមលងបន្លាចលោកនាពេលអនាគតបានគ្រប់ពេលវេលាហើយថាលោកអាចជាប់ភងជ្រៅទៅក្នុងរណ្ដៅនៃមហន្តរាយដែលធ្វើឲ្យលោកក្រុមគ្រួសារនិងមន្ត្រីរបស់លោកខ្លួនឯងត្រូវតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កត់ត្រាទុកដែលអាចចាត់ទុកថាជាករណីឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិព្រោះដោយសារតែសារដែលបង្កប់នូវចេតនាសម្លាប់មនុស្សនិងប្រជាពលរដ្ឋពូជសាសន៍ខ្លួនឯងដ៏ស្លូតត្រង់ទាំងនេះសារទាំងនេះគឺសុទ្ធតែជាសារនយោបាយដ៏លេចធ្លោនិងជាកម្មសិទ្ធិបញ្ញាផ្ដាច់មុខរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកខ្លួនឯងអួតថាជាបិតាបណ្ឌិតហើយកាន់សញ្ញាបត្របណ្ឌិតកិត្តិយសរហូតដល់ទៅរាប់ភ្លេចនោះ
ជាស្ដែងនៅមុនពេលបោះឆ្នោតឃុំសង្កាត់ខេត្តមិថុនាឆ្នាំ2017កន្លងទៅនេះលោកហ៊ុនសែនបានថ្លែងសារគម្រាមជាច្រើនលើកច្រើនសារអំពីសង្គ្រាមអំពីរឿងក្តាមមឈូសនិងថាលោកសុកចិត្តកំទេចក្រុមប្រឆាំងពីមរយទៅពីរយនាក់ប្រសិនបើចាំបាច់ដើម្បីការពារសន្តិភាពសម្រាប់ប្រជាជនរាប់លាននាក់ទង្វើណាក៏ដោយដែលនាំទៅដល់ការព្រុសរំលំគឺជាទង្វើដែលត្រូវតែបង្ក្រាបដាច់ខាតតែម្ដងគ្មានការអត់អោនទេដើម្បីធានាជីវិតមនុស
ខ្ញុំឲ្យឡាយផ្ទាល់សំដីនេះក្រោយមកទៀតដោយមិនអស់ចិត្តមិនអស់ថ្លើមពីរឿងកັບសម្លាប់ពូជសាសន៍ខ្មែរគ្នាឯនេះថ្លែងនៅថ្ងៃទី 23ខែតុលានៃជាទិវារំលឹកខួបលើកទី 26ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកហ៊ុនសែនអួតអាងថាលោកអាចកំដរគណៈបពប្រឆាំងបានគ្រប់ពេលវេលាក្នុងការធ្វើសង្គ្រាមជាមួយគ្នាក៏ប៉ុន្តែលោកថាក្រុមប្រឆាំងមានផ្លូវដើរតែពីរទេ คือเตยเตรียมกระดามาชุหรือเตยได้กุกบ่อนเนี่ยเล่นรถก่อเหตุซ้ำเธอกระดามาชุตกเลยฮะบ่อนเนี่ยจังเลยจังเลยปนใจบ่อนเนี่ยเล่นมาที่นี่คนใจคือเนี่ยเมียนแต่กระไรหมดกุดคือกุกโปรกุกเกสสำรับดักอารมณ์เธอเขาหายกันแต่ดักเอาทุ่นวอเทียสสำรับหาเนี่ยวอดชีมันตรมตายปนอขนมหลงเปย์ทลายซ้ำตรากระทาในจมพัวมกกรรมกอ กรรมการนิรงจะรบปอนเนี่ยในรีเซนีพนมเป็งกาปิดไงตีดับประมวลไทยวิจการชนำปีปอนดับประปีลุนยุรัมไตรฮุนเซนบานทัวร์เอาไปพบลูกแห่งมูดเนี่ยเปล่าโดยสมเด็จได้ลูกคล้ายขนงธนาเชียนยุรัมไตรท่าลูกเมียนกาศักดิ์สไดจิปนเปจได้ซาแต่ลูกมันบานสำรับกรมเนี่ยประชังรบมือเนี่ยได้บานนอมคณีทัวร์ปฏิกรรมประชังนังรับท่าพิบาร์บาลูกหายได้ลูกเจ้าท่าปนปองทัวร์ปฏิบัติปัว บ่าวเขี่ยมดังเรื่องนั้นอ่ะตั้งไปน้องป่าหายเชี่ยดาวจมชั้นปีปอนดับใบนั่นดาวชั้นปีปอนดับบุญคือปู่ในหัวว่าเกี่ยกับนัดยกไงตีมาเพย์ผมบุญใครทะลุปีปอนดับใบเจ็ดไงไปปลัดผมลมยืมบ่าวเขี่ยมเคยปีเปิลน้องอ่ะนะเนี่ยตั้งในหัวตั้งไปน้องเปิลนี่จะเปิลบอลข้าวบุญน้องเด็กมาสายอ่ะการแต่ทุนโง่จริงนี่ติด ในครองซาใบเคลียจำบรรดาสังคมเฟซบุ๊กได้หาดูจิมินการีจอมทอดตุกจิมุนลูกคนแสนบ้านบัญชีออยมันตรีกรมวัดระบาลูกบัญสำรับขโมยประชาลูกบะเฮียนต่อได้จิมุยสมัตเกตขนงการในบังกราบระบายจุลม้วนได้การในนี้คือจิกาบัญชีออยสำรับมนุษย์กลายปุปปอนตลากาตุยปีรัฐธรรมนูญกัมพูชีได้ปุ่มอนุญาตออยมินฉบับประหาชีวิตนูขนงซาดอดายนี้ลูกคนแสนตุ่มนงจิจังอวดอ้างปรับสาธารณชนท่าส่งใบแต่สัญญาระบาลูก ก็ลุกมันอดอ้อนไอ้ได้ไอ้ใครเราไม่ใครแต่แกอันวัดแต่มือมาตามจับแดงโกมซาคนซานนี่จับไปบ้านบอดเวียต่อได้คืออันนี้เราบรรจอลหรือเปล่าบรรจอลนั่นก็ไรแต่เปล่าน้องชนะปีปอนด์ดับประปีนี้ซาบอลลูกคนแสนมันตอนบรรจับตรมกาบัญชีเอาสำรับขโมยภาษาบอลลูกได้ตัวปีรับทอมมันน้อยในเตหนึ่งมีนสามมวยจิต ได้หาดูจิกาประมิ้นได้ตัวเติร์กรมมันไตรปะการนำนายระบาลูกลุนเองได้นี้ตุ่มน้องมอปิกาได้ลูกมีนกาปลุยบรอมคลังนึ่งการจมือบะสบาดอัมปีการในใบบะไตขนงหรือดันดาวมมนัดปีลูกปีสำนักกรมมันไตรจวนขปุกระดอไตเตียดขนงจัวกระนาปะปจิจุนกัมปจีรวมมีนกรมระบาลูกซอเข่งนึ่งกรมเมย์บัญชีการขปุ่นติเฮียนดอไตเตียดได้ซาตะกาอัมปิวนิ้วระบาดไตตะปะเทียนกระนาปะสังครูจิตคือลูกซ้อมแรงซี ในเกรียนุลูกคนแสนบานพลอดมอดพลอยสมใดลึกยกเซนาริโอได้ท่าลูกอ้างยังทัวร์ปุ๊บจะสลับในไงนาม้วยในเปียนาคตดำใบเอากรมระบาดลูกสำหรับกรมมนตรีคณะปราบจีจุนคลุนไอ้ได้ขบันนังลูกแต่งอ๋อเจ้าไต่มาดองหาลูกตระกึดค่ะในขนมระยะเปิลลูกคือเชื่อระยะเปิลได้หาลูกตระกวบมกสัญญาแต่งไล่ได้กี่กุ๊กตกรวยเฮ้ยน้องตระกวบมอันนั้นเตยประหยัดอะไรนั่งประหยัดจากเจ้าทึ่งมอแมนเตนแมนเตนน่ะแมนหาทึ่ง งอบตามโดยไอ้ท้าป่าเธอตะฟีเมาส์ตกอาหนังไปเจ๊ยหวยขมาเอาไปเถื่อนงอลาเวนเลี่ยมปนังเอ้ยอาเนรุปตากาเนี้ยอาเนรอบโยตะกอบแต่ปนังไปชอบบ้านลอยไปยะชั้นปีปอนดาปรมปีนี้เหมือนแมนเจ็ดชั้นจำไรหรือเจ็ดชั้นดำบงลอยได้ลงในยูรัมไตรฮุนแสนปราบพระพิษะอัสรูกรูดกรีดบังกอบได้อำเภอหังสารวมมันอ้อหนุเตกาปิชั้นกันลองเต๋อ อาตัยตะกรรมาพิบาลหนึ่งจิเมบัญชีกากองตอกมากระหอมรุ่นนี้ได้ระเบิดชุมพบสำเร็จท่าเจียนยุรามนตรีจุมเลี้ยงคางปราปราพิษะอัสรูกรุดกรีดกุมเรียมสำหรับหนึ่งจับจองกรมเนปประชังดะปนตนีเกียได้มันเริ่มหมกส่งใบแต่เมียดังนอมคณะปะประชังคือลูกกัมสขาหรือจนบริเตกดอยนูลูกฮนเซน
ក៏ធ្លាប់ប្រើប្រាស់ភាសាអាមឹងដែលសូមបីតែស្ត្រីខ្មែរក៏លោកមិនទុកមុខឲ្យដែររៀងរាល់ពេលដែលលោកហ៊ុនសែនប្រើប្រាស់ភាសាទាំងនេះសម្ដីរបស់លោកត្រូវបានកាសែតបរទេសយកទៅចុះផ្សាយប្រងព្រឹត្តដែលការនេះបានធ្វើកេរ្តិ៍ឈ្មោះកិត្តិយសជនជាតិខ្មែរដែលលោកតែងតែអួតក្អេងក្អាងនៅលើឆាកអន្តរជាតិថាជាព្រះរាជាណាចក្រអច្ឆរិយៈទទួលរងនឹងការអាម៉ាស់ស្ទើរតែងើបមុខមិនរួច អ្នកវិភានយោបាយលោកបណ្ឌិតឡាវម៉ុងហៃបានហៅចរិតរបស់លោកហ៊ុនសែនថាជាមេដឹកនាំកោងកាចដោយសារតែអាងអំណាចលោកថាក្នុងនាមលោកជាពលរដ្ឋខ្មែរមួយរូបលោកមិនសប្បាយចិត្តទាល់តែសោះនឹងខ្មាស់ជនបរទេសដោយសារតែមានមេដឹកនាំប្រើប្រាស់ភាសាអសុរោះនិងអួតអាងតែពីរឿងកັບសម្លាប់ពូជសាសន៍គ្នាឯងស្ទើរតែរៀងរាល់ពេលយ៉ាងដូចនេះលោកបណ្ឌិតឡាវម៉ុងហៃបន្តថា លោកហ៊ុនសែនមានការខ្វះខាតនៅការប៉ិនប្រសប់ក្នុងការបញ្យលសាធារណជនឲ្យយល់ជឿតាមនិងធ្វើតាមគំនិតរបស់លោកដោយមិនចាំបាច់ប្រើប្រាស់ពាក្យពេចន៍គំរាមកំហែងឬការគំរាមប្រើអំពើហិង្សានោះចរិតរបស់អ្នកដឹកនាំកាន់តែមានអំណាចខ្លាំងទៅកាន់តែគេហៅថាមានកោងកាចខ្លាំងទៅតាមក្បួនខ្នាតបុរាណណាក្នុងការគ្រប់គ្រងរដ្ឋតែការណាចក្រញ្ញាមានរបស់មេដឹកនាំយ៉ាងម៉េចហើយ เนี่ยเอออ่ะเนี่ยอาจจะพูดถึงเรื่องเชียร์ปลอดไอ้เชียร์ปลอดก็นั่งประกันโยกอะไรอย่างปลอดไปจังได้คือถ้าประชันชีอะไรเมื่อเด็กน้องอัดสารทัวนั่นคือเรียกคือมันยุ่งมันชับนั่นคือยังอัดสารทัวดูดูยังจังได้คือจะเกิดใจเมาสมัยสุดเอาไว้จะเรียกเรียกเรียนเนี่ยได้จุดเด็ดจุดเด็ดบอกก่อนแต่เพียงไม่ก็ปลอดเชียร์ปลอดไม่รู้ไม่เนี่ย មេដឹកនាំគេដាក់ទណ្ឌកម្មចឹងទៅខ្ញុំអត់សុបាយចិត្តទេបាទលោកខ្វះគេបាទដោយសារខ្លួនឯងមានមេដឹកនាំចឹងអ្នកវិភានយោបាយម្នាក់ទៀតគឺលោកបណ្ឌិតមាសនេះថ្លែងបន្តថាក្នុងនាមជាមេដឹកនាំការនិយាយស្ដីគឺត្រូវប្រុងប្រយ័ត្នពីព្រោះពាក្យសម្ដីរបស់មេដឹកនាំគ្រប់បាត់ត្រូវពលរដ្ឋទូទៅនៅទូទាំងប្រទេសនិងនៅជុំវិញពិភពលោក លោកបណ្ឌិតមាសនេះពន្យល់ថាមេដឹកនាំត្រូវចេះរៀបចំនៅពាក្យពេចន៍ពាក្យសម្ដីរបស់ខ្លួនដោយសារតែសម្ដីទាំងនេះតំណាងឲ្យកិត្តិយសខ្លួនឯងផងនិងកិត្តិយសរបស់ជាតិផងដែរនេះជាសិទ្ធិរបស់សម្ដេចនាយកទេគាត់អនុញ្ញាតឲ្យមកចូលបានប៉ុន្តែសម្រាប់ជាទស្សនៈរបស់ខ្ញុំសិលធម៌របស់អ្នកទាំងនោះគឺមានសារៈសំខាន់ណាស់ហើយពេលដែលយើងកាន់ក្បាលនៃក្រូលជាមកម្ដងគឺវាមនុស្ស រាប់លានអ្នកទីចាំខ្ញុំបើកាលណាយើងនិយាយពាក្យពេចន៍តែមិនសមយើងក៏ត្រូវបានទទួលរងនៅការរិះគន់ពីមនុស្សរាប់លានអ្នកដែរតែបើយើងនិយាយទៅល្អក៏មានមនុស្សរាប់លានអ្នកមានស្រាប់ហើយគេយកសម្រាប់តាមនៅបាទនេះវាស្រាប់សំខាន់នៅត្រង់ហ្នឹងអ្នកជំនាញខាងព្រះពុទ្ធសាសនានិងជាព្រះគ្រូចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាព្រះដេចគុណបណ្ឌិតហុកសវណ្ណមានសង្ឃដីកាពន្យល់ថាមេដឹកនាំប្រទេសត្រូវមានព្រំវិហារធម៌ក្នុងការ
ដែលជាការអាណត្តិអសូរដល់ប្រជារាស្ត្រក្រីក្រវេទនាខ្វះខាតនៅក្នុងជីវភាពមុខតេតាគឺសេចក្តីត្រេកអរពេលដែលប្រជារាស្ត្របានសុខសប្បាយមានសុខភាពល្អមានថវិការគ្រប់គ្រាន់ ដើម្បីចិញ្ចឹមជីវិតបានព្រមទាំងទទួលបាននូវសិទ្ធិសេរីភាពពេញបរិបូរណ៍ហើយចុងក្រោយគឺឧបេក្ខាដែលមានន័យថាមានយុត្តិធម៌នៅក្នុងសង្គមដែលពួកគេរស់នៅព្រះអង្គមានថេរដីកាថាអ្នកដឹកនាំត្រូវប្រយ័ត្នប្រយែងទាំងសម្ដីទាំងអំពើទាំងចិត្តគំនិតពោលគឺគិតកុំឲ្យខុសយកប្រយោជន៍ជាតិជាធំសាសនាជាតិបង្រួបបង្រួមជាតិនិងត្រូវធ្វើយ៉ាងណា ឲ្យជាតិមានឯកភាពមានលំនឹងដែលបរទេសមិនអាចឈ្លានពានបានអ្នកដឹកនាំណាដែលចេះពង្រួបបង្រួមជាតិដោយមិនប្រើហិង្សាហើយគេខ្លាចគេគោរពអ្នកដឹកនាំនឹងល្អណាស់ខ្ពស់ពោះណាគឺថាគេគោរពដោយមិនបាច់ប្រើកំភ្លើងកំបើកំរាមកំហែងអានឹងមានគុណធម៌គឺអ្នកដឹកនាំមានគុណធម៌ហើយបើដឹកនាំក៏គ្មានកំហែងអានឹងដឹកនាំអ្នកដឹកនាំថោកទៅតន់ខ្សោយទេពួក សំដីគម្រាមកំហែងມັນត្រឹមត្រូវទៅតាមអ្នកដឹកនាំទេពោះទៅធ្វើបែកបាក់គ្នាហើយចងកំហឹងជាមួយវិជារិះរបស់ខ្លួនទៅទៅទៅមិនកំឲ្យរិះនឹងបាក់បែកគ្នារិះមានកំហឹងរិះក្តៅក្រហាយនឹងមិនជាអ្នកដឹកនាំទេពោះនឹងដោយគុណធម៌ខ្ពស់គុណធម៌ដែលជាអត់ធ្មត់ ពងរងជាតិទាំងសំខាន់ណាបើអ្នកដឹកនាំមិនចេះពងរងជាតិទេហើយទៅជាបំបាយបំបាក់ប្រើសម្ដីអសរុបគម្រាមកំហែងមិនមានជាអ្នកដឹកនាំល្អទេព្រោះនឹងធ្វើឲ្យជាតិលេចលងធ្វើឲ្យជាតិបែកបាក់សាមគ្គីគ្នាអត់មានលូតលាស់ទៅមុខទេព្រោះដឹងចឹងបងព្រះតេជគុណបណ្ឌិតហុកសវណ្ណបានលើកយកឧទាហរណ៍មួយចំនួនដែលស្ដែងឲ្យឃើញពីមេដឹកនាំប្រកបដោយគុណធម៌នៅកម្ពុជាតួយ៉ាងដូចជា
ព្រះបាទជ័យវរ្ម័នទី7ដែលក្រោមការដឹកនាំរបស់ព្រះអង្គកម្ពុជាជាអាណាចក្រស្គមស្កានិងមានអរិយធម៌ខ្ពស់បន្ថែមពីលើនេះទៀតគំរូវីរភាពរបស់សម្តេចជួនណាតនិងព្រះសមណគោដមជាដើមដែលព្រះអង្គមិនដែលធ្លាប់ប្រើប្រាស់កំភ្លើងឬអង្គរៈណាម្នាក់នោះឡើយក៏ប៉ុន្តែបែរជាទទួលបានការគោរពកោតក្រែងពីសំណាក់មនុស្សម្នានៅទូទាំងពិភពលោកដោយសារតែគុណធម៌និងសច្ចធម៌ខ្ពង់ខ្ពស់នេះឯង ក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំសកលពីពាន់ដប់ប្រាំបីនេះព្រះដេចគុណបណ្ឌិតហុកសវណ្ណអំពាវនាវឲ្យមានដឹកនាំខ្មែរគ្រប់រូបគប្បីដឹកនាំប្រទេសដោយប្រើប្រាស់នៅអេរយាបតយ៉ាងណាតំកល់ផលប្រយោជន៍ជាតិផលប្រយោជន៍ប្រទេសកម្ពុជាជាធំជាវៀងការយកខ្មែរនិងខ្មែរជាសត្រូវព្រោះនាំឲ្យបែកបាក់សាមគ្គីរវាងខ្មែរនិងខ្មែរដែលជាហេតុធ្វើឲ្យបរទេសមើលងាយខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទក្នុងរយៈពេល២មួយឆ្នាំ2014កន្លងទៅនេះព្រឹត្តិការណ៍នយោបាយជាច្រើនបានកើតឡើងនៅក្នុងប្រទេសកម្ពុជាជាពិសេសក្នុងត្រីមាសទី4ដែលអនុរុនដួងចិត្តពលរដ្ឋខ្មែរគ្រប់ទិសទីនិងពិភពលោកភ្ញាក់ផ្អើលសឹងរកស្មានមិនត្រូវភាគច្រើននៃព្រឹត្តិការណ៍ទាំងនេះគឺគ្មានអ្វីក្រៅពីការធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យពីសំណាក់គណៈបកកណ្ដាលអំណាចរហូតធ្វើ
ปีคือจีชนำประวัติศาสตร์มวยในขนงปริบัติในโยบายในประเทศกัมพูชีได้เรื่องมันกู้การล้างบานการล้างเป็นบรรทุกตะหอยหนึ่งได้จมห่อแทนเตี๋ยผ่องเรื่องราวได้การล้างแต่งนี้มวยเพี้ยถมปะปอยอย่างคลั่งตะดอนดำนาการประชาธิปไตยสิทธิมนุษย์หนึ่งมุกมวนประเทศกัมพูชีเลยชาอันตรายจิต โดยจิกาทัวจับดับดำใบทัวตุกบุกมันในคณะปะประชังกาจับครวนประเทศคณะปะสังกรูจีดโลกกรรมสาขากาโยกเอาไอ้สลบจับบับระบอบดำนางเรียนคณะปะประชังแต่ใจคเนียกาบ่มบัดสำเร็จประปอมสับสายไอกระยิดหนึ่งองค์กาสังคมสิบเวลจีดามกรอยโจชนำสกอชนำปีปอนดับรำปีเพลียมในค่ายกมเพะประเทศคณะปะสังกรูจีดโลกซำแรงสีบ้านบ่งคอมจัดเลียชบปีประเทศปะหนึ่งสามารถจัดคณะปะประชังดำใบสังกรูคณะปะนี้ อ้อยรุ่ยพอดปีกาป้อนปองรมเลียปรุหนมนี้ลูกนิยรมันไตรหนสายหนึ่งสามารถจักสเพียกณะปะประชิชนกัมพูชีบานปรมเมียนท่าหนึ่งทเววิซาทะเนกัมจับใดปีกณะปะนโยบายดับใบหามขอดต้อนดัดมันอ้อยจวบแปะปอนตะหนึ่งกัจกากณะปะนโยบายประตูใบจิโลกซำแรงซีจิตต้อนดัดได้ตระบานตะลากากัมพูชีกัตโตจิจรานการณ์ไหนก่อปัญไตในวิพีโยธาตะลากากัมพูชี เมียนไอกรีดหนึ่งกัดกระไดตะตามแต่อติปอลระบาดเนี่ยเมียนอำนาจดำใบทวตกบกมันเองคณะปะประช่างตายปนนอปัญไตลูกซำแรงซีบานประกาศโจชีสมาชิกคณะปะสังครูจิตวิ่งขนงค่ายวิชิกาปรามค่ายมุนนี้ลูกฮุนเซนบานบังกรอบอาราทับิบาลดอกบำรามได้ห้ามลูกซำแรงซีมันเอาโจลสกเช่นวิ่งบำรามนี้ดักตั้งทับิค่ายตุลาชั่งปีปอนดับประมุ่ยหมกมันแหละ ก็ปัญไตในกรายการเลือกบำรามนี่เพลียมโลกฮุนเซนใบเชียประเมียนบางทวีกุกร้องจำโลกซ้อมแรงซีเพลียมได้แล้วคลวดบานสันยะท่าเมามันคลายกุกเต้ไม่ก็มันมารกุกเชื่อมาเชื่อมาเลยอัดเชื่อมอัดพอเลยปั่นเต้บาสันเชื่อนแหน่ไอ้พวกกูคลวดหอยจับบาสูรเรื่องอันเป็นปัญหาการหลังตื้อมาตามกุกก็มันบ้ามาตามตึกก็มามาเมามาสไรมาตึกก็มา กบ่าโจมาบ่าโจมาลุยเนี่ยคือเวสมาเนื้อเพื่อการตีแต่ตอนเด็กตามจับครูในเมืองในกาตามจับครูดูเออเนี่ยละหันส้มชื่อทวีจะมาให้ในค่ายกรมแพทย์ดัดได้ลูกเนี่ยคลอมเมอร์สังกุมคือโลกกึมศอกได้เฮียนในเยริคนรัฐบาลโลฮอนแซนจอมจอมหนึ่งอัดสนใจมอสเติร์บานตลากา สำหรับคมครวนปิดบัตรยุ่งยงหนึ่งบ่อในฮาเกปะการอำนาจตามบันดังระบาดโลกในยุโรปมันไตรฮอนแซนโลกฮอนแซนเตรียมเตียสำนองจุ่มเงยจัดจำนวน50,000 ดอลลาร์หนึ่งประมิ่นรับออกตรอบสมบัติโลกกึมศอกแทนเตียดผ่องใส่ไงไอ้ปัจจัยมาเต้ฮะเด้เตียกับลาเลียนดอลลาร์ไอ้บ้านไหนไอ้มันจังไอ้รับออกตรอบสมบัติดาวใบลุกไหลลองเต้นายโยลุยมาซ่อมอ่ะกลมในไอ้ใจอ่างแนววิเพี้ย วิเพี้ยปะได้อาจเป็นตกิไอ้นกอบ้าตามมาชอบไก่โลกรถแม่นิกยอมมาเชียร์นกอบ้าอะไรตามปิ่นร้อนเลยกบร้อนนะบอกครูไอ้ใจเชิงคลั่งใจชอบพวกถึงปีชนะไม่ได้ไอ้อ่อนลอยประมาณอาเซ่กบตาอ่อนลอยซ้อมเว้ยบาดทะเบียนลอยซ้อมเมื่อแต่รับออกเตี้ยโยไล่ล้ำ
ประมวยคายกลายหมอกกาลปิดท้ายติดดับคายใส่ห่าจากกรมสารดำวงเรียนชนิดพนมเปิงสำหรับปัจจุบันเตี้ยตัวลูกกึมศอก ดับปนตเนียเกียจำนวนดับปรำใบคายหนึ่งเป็นในเจ็บประโจรดปรำใบเลียนเรียลรวมแตงประซองจมือจัดดอนลูกในยรมไตรหนแสนปรำใบรอยเลียนเรียลตัวเจลกกรมซอกพดังจมตัวสกดายสำหรับในกระดอยในค่ายวิชการกันลองตนี้ก่อนลูกในแต่จังกระไดดาดายองการมันแม่รัฐบาลพนักสิทธิ์มนุษย์ยุลเคยทักนองเรื่องกระไดนี่ประตูเจตรลางแต่ดาวตลากากรมปูเตี้ยก็มันอาชนะกระไดบานได การปิดค่ายคอมเพลตโนดได้ลงในยุโรปในไต้หวันแสนบ้านบัญชีออยคริสตานมีโครเฮรันวัตถุทมถมโดยเจตเนียเกเอซิลิดาหนึ่งคริสตานมีโครเฮรันวัตถุประสะพลัดพโดนิมัตสัญญาปฏิจกรรมหรือโลโกระบักล้วนโดยอ้างท่าดำใบบัญชีการยุโรปจะลำระบักประจีบปรวัตท่าเจียคริสตานระบักรวัตจำนัดการนี้ทบอยเนี่ยจะบับเนี่ยเปล่าอย่างคลั่งหนึ่งจัดตุกท่าเจียกาอนุวัตเหมือนตรำตรึโดยซาแต่ตามธรรมดามวลหนึ่งคริสตานเฮรันวัตถุอาจปราบปรานิมัตสัญญาปฏิจกรรมเอาไว้มวยคือสัตว์แ
ដែលបានបញ្ជាឲ្យកងកម្លាំងលាវបានបញ្ចេញអាវុធនិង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 បានបញ្ជាឲ្យកងកម្លាំ
ឡើងនៅអូអាឡៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែង រដ្ឋាភិបាលមិនទទួលស្គាល់ថាមានវត្តមានទាហានឡើងនៅលើដីខ្មែរដោយការផ្សាយរបស់អាស៊ីសេរីនោះទេមិនតែប៉ុណ្ណោះក្រសួងការពារជាតិថែមទាំងចេញសេចក្តីប្រកាសព័ត៌មានថ្កោលទោសអាស៊ីសេរីថាផ្សាយព័ត៌មានបំផ្លាស់ការពិតមានចេតនាញុះញង់ដែលធ្វើឲ្យភ័ន្តច្រឡំដល់សាធារណជនមុនការបោះឆ្នោតឃុំសង្កាត់ ក៏ប៉ុន្តែនៅក្នុងខែសីហាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ថាទាហានឡាវពិតជាមានវត្តមាននៅលើដីខ្មែរតាំងពីខែឧសភាហើយរដ្ឋាភិបាលកម្ពុជាបានលើកទ័ពយ៉ាងសន្ធឹកសន្ធាប់ទៅព្រំដែនយោធាឡាវបានដកទៅវិញនៅខែសីហាក្រោយជំនួបមេដឹកនាំប្រទេសទាំងពីរនៅប្រទេសឡាវអ្នកវិភាគយល់ឃើញថាការចល័តទ័ពទ្រង់ទ្រាយធំដើម្បីបណ្ដេញទាហានឡាវដែលមានចំនួនតិចតួចបែបនេះ គឺជារូបភាពធ្វើឲ្យមានការភ័យខ្លាចដល់ប្រជាពលរដ្ឋទូទៅស្របពេលដែលរដ្ឋាភិបាលកំពុងតែប្រមានប្រើប្រាស់កម្លាំងយោធាដើម្បីបង្ក្រាបចលនានៅក្នុងស្រុកដែលរដ្ឋាភិបាលហៅថាបដិវត្តពណ៌នៅខែឧសភាអង្គការអន្តរជាតិនៅទីក្រុងឡុងប្រទេសអង់គ្លេសឈ្មោះទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានឬ EIA បានចេញរបាយការណ៍មួយដោយក្រុមស៊ើបអង្កេតរកឃើញថាមន្ត្រីអាជ្ញាធរពុករលួយនៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានទទួលយកប្រាក់សំណូករត់លានដុល្លារសហរដ្ឋអាមេរិកពីឈ្មួញឈើជាថ្នូរឲ្យកាត់ព្រៃឈើនៅក្នុងតំបន់អភិរក្សនៅក្នុងប្រទេសកម្ពុជាដូចជានៅតំបន់ឧទ្យានជាតិវីរៈជ័យហើយអនុញ្ញាតឲ្យនាំឈើខុសច្បាប់ចេញទៅប្រទេសវៀតណាមរួមទាំងជួយប្រែក្លាយឈើខុសច្បាប់ទាំងនោះឲ្យទៅជាឈើស្រោបច្បាប់វិញ លោកនាយរដ្ឋមន្ត្រីហ៊ុនសែនធ្លាប់សន្យាជាសាធារណៈថាបើគាត់ទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានទេគាត់ហ៊ានកាត់ក្បាលគាត់ក្រវាត់ចោលសុំសាកលោមើលទៅបើមិនគោរពក៏សុំសាកបើមិនដកយកព្រៃបិទរោងចក្រទេខ្ញុំហ៊ានកាត់កកខ្ញុំក្រវាត់ចោល ក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់ផ្នែកព្រៃឈើនៃអង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថាន EIA ផ្ដំទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកុំឲ្យសម្លាប់ខ្លួនបើទោះបីជាខកសន្យារឿងទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានព្រោះអង្គការរបស់លោកនៅតែរកឃើញការកាប់បំផ្លាញព្រៃឈើនិងនាំឈើចេញពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមរាប់សែនម៉ែត្រគីបនៅក្នុងអំឡុងពេលដែលរដ្ឋាភិបាលប្រកាសថាបានហាមឃាត់ការនាំឈើចេ
ដែលលោកហ៊ុនសែនចេញឃោសនាដោយផ្ទាល់និងជួលទូរទស្សន៍ក្នុងស្រុកយ៉ាងហោចណាស់8ប៉ុស្តិ៍ដើម្បីឲ្យផ្សព្វផ្សាយបន្តផ្ទាល់យុទ្ធនាការឃោសនាបោះឆ្នោតនេះនេះក៏ជាការបោះឆ្នោតលើកទី1ដែលមានការរឹតបន្តឹងក្នុងការដង្ហែក្បួនឃោសនា ជាលទ្ធផលគណៈបក្សសង្គ្រោះជាតិជាប់ឆ្នោតដើម្បីគ្រប់គ្រងឃុំសង្កាត់489ឃុំសង្កាត់នៅទូទាំងប្រទេសនិងជាប់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 5,700 នាក់ដែលមានសម្លេងឆ្នោតគាំទ្រជាង 3 លាននាក់ឬក៏ស្មើជិត 44%
ក្រោយពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017បន្ទប់ស្ថានភាពដែលអះអាងថាជាក្រុមសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតឯករាជ្យបានចេញផ្សាយការវាយតម្លៃការពីថ្ងៃទី21ខែមិថុនាហើយបានរកឃើញថាការបោះឆ្នោតនេះមិនទាន់អាចចាត់ទុកថាសេរីនិងយុត្តិធម៌ពេញលេញឡើយទេដូចជាបរិយាកាសគៀបសង្កត់មុនការបោះឆ្នោតនិងខ្វះតម្លាភាពនិងតុល្យភាពផ្នែកថវិកាសម្រាប់ឃោសនាបើទោះបីជាមានភាពប្រសើរឡើងនៅការងាររបស់កោជបយ៉ាងណាក្តី4ថ្ងៃក្រោយមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រសួងមហាផ្ទៃស៊ើបអង្កេតក្រុមនេះហើយបានជំរុញឲ្យមើលភាពស្របច្បាប់នឹងបានចោទក្រុមនេះថាលំអៀងទៅខាងគណៈបកប្រឆាំងប្រាំពីរថ្ងៃក្រោយមកក្រសួងមហាផ្ទៃបានចេញបញ្ជាបញ្ចប់សកម្មភាពបន្ទប់ស្ថានភាពពីព្រោះមិនបានចោះបញ្ជីការត្រឹមត្រូវដែលបានបំពេញច្បាប់ស្តីពីអង្គការសមាគម ក្រោយពីបិទបន្ទប់ស្ថានភាពបោះឆ្នោតមិនបានប៉ុន្មានផងរដ្ឋាភិបាលសម្រេចបញ្ឈប់សកម្មភាពរបស់វិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI របស់អាមេរិកនិងបណ្តេញបុគ្គលិកបរទេសរបស់វិទ្យាស្ថាននេះចេញពីប្រទេសកម្ពុជានៅខែសីហាដោយចោទថាអង្គការនេះរៀបចំយុទ្ធសាស្ត្រជួយបកប្រឆាំងដើម្បីផ្តួលរំលំបកកាន់អំណាច ក៏ប៉ុន្តែអង្គការNDIបដិសេធថាខ្លួនមិនបានលំអៀងទៅរកគណៈបកនយោបាយណាមួយឡើយនៅក្នុងការបំពេញមុខងាររបស់ខ្លួននៅកម្ពុជាអង្គការNDI អះអាងថាពួកគេជាស្ថាប័នឯករាជ្យមិនលំអៀងនិងជាដៃគូរបស់គ្រប់គណៈបកនយោបាយទាំងអស់មិនថាគណៈបកកណ្ដាលអំណាចឬក៏គណៈបកប្រឆាំងនោះឡើយអភិបាលអង្គការNDI រដ្ឋាភិបាលបានបង្កប់ឲ្យសារព័ត៌មានដឹកគំរូឌីដេលីដែលជាសារព័ត៌មានឯករាជ្យ បងពុនជាង6លានដុល្លារសហរដ្ឋអាមេរិកដែលរដ្ឋាភិបាលអះអាងថាស្ថាប័នសារព័ត៌មាននេះជំពាក់ជាង10ឆ្នាំហើយម្ចាស់កាសែតដឹកគំរូឌីដេលីអ្នកស្រីដេប្រាគ្រីស្ទីលចាត់ទុកអំណាចពុនខ្ពស់កັບពពកបែបនេះគឺជាអំណាចដែលមានចេតនាបំផ្លាញអ្នកស្រីត្រូវបង្ខំចិត្តបិទការិយាល័យកាសែតនេះទាំងស្រុងនៅថ្ងៃទី4ខែកញ្ញា វិទ្យុអាស៊ីសេរីនៅថ្ងៃទី12ខែកញ្ញាក៏ត្រូវបង្ខំចិត្តបិទទ្វាររបស់ខ្លួននៅកម្ពុជាផងដែរដោយសារមិនអាចស៊ូទ្រាំនឹងការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលក្រោយបញ្ហាធ្វើទុកបុកម្នេញក្នុងរឿងពន្ធដារនេះនៅបញ្ហាបញ្ជីការក្រោយបើកដំណើរការនៅប្រទេសកម្ពុជាអស់ជាង10ឆ្នាំរួចមកតាមរបាយការណ៍របស់អង្គការលីកាដូគិតត្រឹមចុងខែសីហា រដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យបិទស្ថានីយ៍និងប៉ុស្តិ៍វិទ្យុFMក្នុងស្រុកចំនួន 32 នៅទូទាំង20ខេត្តក្រុង ដោយសារតែការបិទប្រព័ន្ធផ្សព្វផ្សាយនេះធ្វើឲ្យកម្មវិធីផ្សាយបន្តរបស់វិទ្យុអាស៊ីសេរីវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុដទៃទៀតខានបានផ្សាយតាមវិទ្យុ FM ដើម្បីឲ្យឮដល់ប្រជាពលរដ្ឋខ្មែរជាពិសេសពលរដ្ឋនៅតាមទីជនបទក្រោយបណ្ដឹងអង្គការក្រៅរដ្ឋាភិបាលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានសម្រេចរដ្ឋាភិបាលលោកហ៊ុនសែនបានឈានមួយជំហានទៀតទៅបំបិទសំឡេងប្រឆាំងទាំងស្រុងតែម្ដង តាមរយៈការរំលាយគណៈបក្សសង្គ្រោះជាតិជាស្ថាពរកាលពីថ្ងៃទី16ខែវិច្ឆិកាអំណាចនៃសាលាដីកាតុលាការកំពូលដែលបិទផ្លូវតវ៉ានេះបានហាមឃាត់សិទ្ធិធ្វើនយោបាយដល់តំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន 118 រូបនិងយកអាសនៈស្របច្បាប់ទាំង53អាសនៈរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទៅចែកឲ្យគណៈបក្សតូចៗដទៃទៀតដែលមិនបានជាប់ឆ្នោតនិងចែកជាមួយនឹងគណៈបក្សកណ្ដាលអំណាចផងដែរ មិនតែប៉ុណ្ណោះតំណែងក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតទាំង5007នៅទូទាំងប្រទេសក៏ត្រូវបានបែងចែកទៅឲ្យបកផ្សេងៗនឹងគណៈបកប្រជាជនកម្ពុជាដែលផ្ទុយទៅនឹងឆន្ទៈរបស់ពលរដ្ឋម្ចាស់ឆ្នោតជាង3លាននាក់មុនរំលាយគណៈបកសង្គ្រោះជាតិបានសម្រេចសមត្ថកិច្ចបានចាប់ខ្លួនលោកកម្មសខានិងកងអង្គរៈរបស់លោកចំនួន8នាក់នៅម៉ោងជាង12រំលងអាធ្រាត្រនិងដោយកំរោលដោយគ្មានដីកាចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ
ដែលបានបង្ហាញពីការរំលោភបំពានសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាលោកកឹមសុខាបានប្រកាសថាបន្តជាប់ឃុំនៅពន្ធនាគារត្រពាំងប្លង់ខេត្តត្បូងឃ្មុំក្បែរព្រំដែនវៀតណាមរហូតមកដល់ពេលបច្ចុប្បន្នដោយជាប់ចោទពីបទក្បត់ជាតិដោយសារតែវីដេអូឃ្លីបមួយដែលលោកកឹមសុខាបានថ្លែងទៅកាន់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅឯប្រទេសអូស្ត្រាលីកាលពីចុងឆ្នាំ2013រលកនៃការតវ៉ារបស់ពលរដ្ឋសហគមន៍ខ្មែរនៅក្រ
ដែលមានការបោះឆ្នោតជ្រើសតាំងពីឆ្នាំ2013មកដល់ពេលនេះ អង្គការសិទ្ធិមនុស្សអន្តរជាតិអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សតំណាងរាស្ត្រនៅទូទាំងពិភពលោកសមាជិកប្រសិទ្ធភាពនិងមន្ត្រីជាន់ខ្ពស់ផ្នែកនយោបាយនិងរដ្ឋាភិបាលបរទេសសុទ្ធតែបានសម្ដែងការព្រួយបារម្ភនិងថ្កោលទោសរដ្ឋាភិបាលកម្ពុជាដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋដែលខំកសាងយ៉ាងលំបាកនៅក្នុងរយៈពេលជាង23ឆ្នាំចុងក្រោយនេះ ដំណកម្មពីអន្តរជាតិលើរដ្ឋាភិបាលលោកហ៊ុនសែនបានចាប់ផ្ដើមដាក់ជាហោហែ
สหรัฐอเมริกนั้นท่ากรมรบบานกัดประชุมนุยพนักบัญชาการดักต้อนการเลือกรัฐบาลกัมพูชีบันทายเตียนรัฐบาลกรุงวอชิงตันบานสำนักบัตรท่ากาดอมเหมือนไตรจวนขบวนในรัฐบาลกัมพูชีหนึ่งกรมครัวซาได้มีนจวบแปะปอนแต่หนึ่งการรุมลุบสิทธิมนุษย์หนึ่งการบำเพ็ญลัทธิประชาธิปไตยเหมือนเอาจวนใดสหรัฐอเมริกไอ้เหล่านี้ สหรัฐอเมริกกำปองแต่สร้างบัญชีชมุบกุลมันตรัยรัฐบาลหนึ่งกรมหุ้นสัจจีวกรรมดัมเบิลเชียนเตอร์บังเกาะหนึ่งรับโอทรอปสมบัติให้บรรจบกิจสัญญาเป็นนิจกรรมพร้อมแต่งป้าอาการอนุครุปนนอมเจนพลตพอลปีกัมพูชีเตตีปซาอเมริกพองได้แต่งสหกรมรบหนึ่งสหรัฐอเมริกสแตมเป็นเจ้าชมหอยอย่างฉบับล้วนนะถ้าจำนัดการดัตตอนกรรมนี้คือโดยซาไต่ตึงเวอร์รุมลบสิทธิมนุษย์หนึ่งบำเพ็ญประชาธิปไตยอย่างท่วนท่วงได้รัฐบาลลงหุ่นแสนบานประพฤติมันเลยคณะ
lăng vinh ở bàn chát, đầm bay sát sát thang nạc đơn đạp bạch chợ bón, ở vô đồ rộng phiếp lọ bà xa lăng vinh. Đầm bay bạc phá lợi miên cạp bó chân nọt mùi đòi xảy rấy, trâm trâu nừng dốt tế thó, nừng miên cạp chô ruộng pinh linh bì kênh bạc bạc trắng, ổng ca xung cung xì vớ, nâng bà bón sắp xài ai kỳ riêng. Nâng trâu đọc lê lô căm giật khá, nâng nẹ tốt nơi dô bài đặt tê tiết chiếc bần toán, đòi ất lạ khăn, bà mình chọn ở miên toàn là căm bạc đi nụ tê. Khiêm bạc mô nà rết, Aziz Ray Rottani, Washington. บาดโลในเนียงยตีเมตรย์โยมเพราะหนึ่งโยมใส่ระบบสมาชิกบรรดาจะส่องไอเกรียกคือประดาจกุลฮอนสุภานีดาวกำพงจอปนตินีเกียและคลุนชื่อทงนหายจริงปีมันตีเป็ดเต้าตำราชีบาลเนาไอสกุลนัดขนมแคบกระเจาะเปรอองฮอนสุภานีตระบาลตุลาการแคบบัดดมองปอนเตียโต้ดาปนตินีเกียปีชนำการปิดไงตีดาประบุนคายธนูกันล้องตนีโลกเซกบันดาริกาจมวิญปอร์มีนี โยมระบบสมาชิกบัตรนายประซองไอเกรย์ในแคบบัตรมองบานแทะคลุนชื่อประมาณประมวยไข่หอยได้ปวกกอดปมบานแต่เมื่อสู่ศกตุกขณะได้ตุลาการประกาศสารกรมดับปูนตเนียเกียร์อยากเปลี่ยนปีชนำในแคบบัตรมองหนูปวกกอดลุออตรอบสมบัติจิตติสลายดูจิตสัตว์กูหนึ่งกูยุนสำหรับชูได้ทัวร์สายจำการจะดามยกประตะเพียบบาจึงมือประจำกายเอาจิตสัตว์ลอยดับใบบานแต่เมื่อหมกโกนได้กลมปุ้งจอบในขนมปูนตเนียเกียร์หนู โยมโปรระบบประเด็จกุลฮอนสภานีเกลุกเองร้านบาเรียบรอบไปดังท่าลูกทะเลคลุนชื่อทงนประมาทใบคายมหาวิได้ดำบงลอยลูกเพียบบาจงมือในมุนตีเปิดมุ้ยในขนมขายก่อเจก็ปัญตาดาวสายจงมือกันแต่ทงนทงโง่หากรูเปิดในขายก่อเจมันไอเพียบบาบ้านประปวนบอลลูกกับบ้านบรรจุนเติบเพียบบาบรรโตในมุนตีเปรุซีในขนมริทนิพนมปิ่ง กาเพียบาลในมณฑีเปรุสีบาลประมาณมวยแข้งก็เวิร์ดตลอดมาแต่วิ่งปลุกกรูเปิดบานปรับลูกทาจมือนุ๊กปุ่มไอเพียบาลเอาเชียดได้โดยดาวบนหนุ่มตีมาจมือเฮมดาเตยดาวเตยลูกยงจะรีบจัวให้ดาวต้องทำฮอตเตยเตยครองจัวรีบจะตัวนั่งทำเตยทำเตยลูกกรูเกณฑ์ที่แต่ลูกสีมาวิ่งมองยังไม่ได้เตะสบายแล้วกล่าวไล่รูดบาลไล่กาดาจะทอดมันออกอ่อนไปไหนอ่อนเจ้าอ่อนไล่อ่อนจะซีทองอ่อนซีทองอ่อนไล่ทำพองอ่อนลิงดีเกินเลยอ่อนเหมือนเลย
มันรู้ยังนาก็ได้ก็ปนตายอารมณ์ระบอลูกเนื้อแต่กึศกูดอกโตในขนมปูนตะเนียกีเนื้อขาดบัดลำบองจินเล็กพรวมมันดังทาโกนเมียนตุกลมบะอย่างนานอุตีจำนายโยมใส่ประอองฮอนสะพานนี้คือลูกใส่เชียนมับก็เมียนภาษาหอยดังได้ทากรุเปิดบานปรับอมปีจุ่มมือระบอใดลูกใส่ทาจุ่มมือดอกใส่ในขนมกระเปียนุมันอาจเวียกัดบานลายจ้าคือถ้าดมใส่ของกระเปียห้อยดอกกาณาเมื่อสั่งจะไปเวียคือคนดัชโยต่อปีกระเปียนั่งมากูเวียนโตนั่งอ้อยแต่มือนั่งอัดบัดจบบัดชื่อเต้เวลาจะชื่อจะได้ดอนจังเขยิมทางเขยิมเอาไปเวียเต้เวียเธอไอ้เบอร์เวียมันบัดได้ก็เอาไปชื่อบางปีนะชื่อหมกบัดพ้องนะชื่อโรคบ่อเองพ้องจังเขยิมสกัดตกจังตื่นให้มาจ้าจือนั่งก็ทานจังได้เอาไปเวียเต้เบอร์เวียมันบัดได้ลูกใส่บอลทามทาจับตังปีปลายทะเลครูนชื่อทวนหมกและใส่ลูกออกกูจำนวนประมวยกบ้านังโกยนสำหรับชูสายมวยเครื่องดับใบยกประตูเชียบาจมือระบบใดก่อผลตายจมือนุ่มมันบานถูสาร้อยตัวตัววิ่งการแต่ทวนเทอเตอร์ทวนเทอเตอร์จำนายแอดกรอบสมบัติก่อออกปีครูนขมิ้นซอลเอาไว้ลอยต
ទន្ទឹមគ្នានេះលោកស្រីក៏បានអះអាងទៀតថាចាប់តាំងពីកូនត្រូវបានតុលាការបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារមកអ្នកស្រីនឹងប្តីបានយកម៉ូតូទៅដាក់បញ្ចាំឲ្យអ្នកភូមិនៅជិតខាងផ្ទះបានប្រាក់ប្រមាណ2ម៉ឺនរៀលហើយបានធ្វើដំណើរពីខេត្តកោះចេះទៅមើលកូនបានម្ដងដែរក៏ប៉ុន្តែមិនបានជួបមុខកូននោះទេដល់ខាងពន្ធនាគារមិនអនុញ្ញាតព្រោះគ្មានឯកសារគ្រប់គ្រាន់ហើយចាប់តាំងពីពេលនោះមក ញោមប្រុសរបស់ប្តីជគុណហនសុផានីក៏ធ្លាក់ខ្លួនឈឺរហូតមកខ្ញុំចាត់ចែករន្ធពត់នឹកឃើញកូនណានមួយនឹកខ្លួនឈឺណាមួយនឹកឃើញកូនហើយចាប់ពន្ធនាគារដល់អញ្ចឹងទៅចេះតែរន្ធពត់ជាងឺនឹងវាចេះតែមិនអាចថយក្រោយវាចេះតែទៅមុខបានខ្ញុំជាប្រពន្ធខ្ញុំជាម្ដាយនឹងតែនិយាយចំរឿងកូនខ្ញុំទៅខ្នាច់រហូតខ្ញុំមិនដែលបានពេលណាថាឲ្យស្បើយនឹកឃើញតែដឹកកូនពួកកូនអត់មានទោសកំហុសអីដល់ថ្នាក់ធ្ងន់ធ
ដែលបានបង្ខំឲ្យអ្នកស្រីឈិនម៉ាប់ត្រូវបានតុលាការខេត្តបាត់ដំបងសម្រេចផ្ដន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋអ្នកស្រីឈិនម៉ាប់លើកឡើងទៀតថា គ្រូសាររបស់អ្នកស្រីគ្មានសង្ឃឹមថានឹងបានទៅជួបបុគ្គលនៅក្នុងពន្ធនាគារនៅខេត្តបាត់ដំបងនោះទេពីព្រោះលោកស្រីក៏មានជំងឺប្រចាំកាយចំណែកឯស្ថានភាពជំងឺរបស់ស្វាមីក៏កាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅជំងឺខ្ញុំនឹងគេថាខ្ញុំផលិតកាពះពោះវៀនជាតិរហ័សរហ័សរហ័សឈុំខ្លួននឹងថ្ងៃណាសួរទៅសួរថ្ងៃណាមិនសួរនឹងធ្វើទុកដូចហូបបាយមិនកើតដេកមិនលក់ ប្រចាំមកចាំចៃកັບឆ្នាំខ្ញុំនឹងបញ្ជាកម្មដើរមើលប្តីទាំងចឹងទៅពេលណាខ្ញុំអត់ស្រួលទៅខ្ញុំដូរអកូនឯទៅមកពួនអត់ខាងហើយឯទៅបានខ្ញុំបានស្រួលនោះខ្ញុំទៅទៀតទៅទៅដូរមើលប្តីនឹងចេះតែធំមើលទាំងចឹងប្រធានមន្ត្រីប្រសង់ឯករាជ្យដើម្បីយុទ្ធធម៌សង្គមប្រជាជនលុញសុជាមានធរណីការថា ព្រះអង្គបាននិមន្តទៅសួរសុខទុក្ខញោមប្រុសញោមស្រីរបស់ប្រជាជនហនសុផានីនៅឯខេត្តកោះចេះកាលពីថ្ងៃទី30ខែធ្នូនោះឃើញថាការរស់នៅរបស់ពួកគាត់កំពុងតែជួបការលំបាកខ្លាំងជាពិសេសញោមប្រុសរបស់ប្រជាជនហនសុផានីកំពុងតែមានជំងឺធ្ងន់ហើយសម្រាកលើរនាបផ្ទះមិនអាចងើបដើរដល់ខ្លួនឯងបាននោះទេចំណែកឯញោមស្រីវិញនៅមើលថែស្វាមីជារៀងរាល់ថ្ងៃ ដែលគាត់មិនបានទៅរកប្រាក់ចំណូលសម្រាប់ទិញថ្នាំព្យាបាលជំងឺឲ្យប្តីនិងសម្រាប់ដោះស្រាយជីវភាពប្រចាំថ្ងៃបាននោះទេអ្វីដែលអាត្មាអាណិតខ្លាំងមែនទែនគឺគាត់និយាយទាំងគួរដើមកសក់តែភ្នែកផងហើយគាត់និយាយម្ដងនឹងឃើញកូនគាត់ម្ដងគាត់ថាស្ដាយណាស់សូម្បីតែឪពុករបស់ខ្លួនឈឺហើយនោះកូនរបស់ខ្លួននឹងមិនបានមកមើលឃើញមុខឪពុករបស់ខ្លួននឹងគេឈឺនឹងកន្ទែងផងហើយមិនដឹងជាយ៉ាងណាទេបើសិនជាគាត់មានសិទ
ដំរីសក្រុងបាត់ដំបងត្រូវបានសមត្ថកិច្ចឃាត់ប្រកាយកាលពីថ្ងៃទី21ខែមិថុនានិងត្រូវបានមន្ត្រីតុលាការខេត្តបញ្ជូនទៅឃុំនៅក្នុងពន្ធនាគារខេត្តបាត់ដំបងកាលពីថ្ងៃទី22ខែមិថុនា ក្រោបបាត់ចោតករណីបញ្ជូននិងការកាប់អាវុធដែលខុសច្បាប់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋក៏ប៉ុន្តែក៏លោកមកស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យដើម្បីយុតិធធម៌សង្គមព្រះដេចគុណបុត្របន្តិញបានមានធរណីការថាតុលាការចាប់ព្រះសង្ឃដោយពុំបានស៊ើបអង្កេតច្បាស់លាស់ពីព្រោះកំភ្លើងដែលព្រះដេចគុណហ៊ុនសុផានីបង្ហោះលើបណ្ដាញសង្គម Facebook កាលពីខែមេសាឆ្នាំ2017នោះជាកំភ្លើងជាប់សម្រាប់ក្មេងលេងដែលពុំមានជាអាវុធបង្កគ្រោះថ្នាក់ដល់ជីវិតមនុស្សនោះឡើយ មន្ត្រីសម្របសម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូខេត្តបាត់ដំបងលោកហេងសៃហុងមានប្រសាសន៍ថាសកម្មភាពរបស់ព្រះតេជគុណហ៊ុនសុផានីដែលបានធ្វើកន្លងមកនោះគឺតែងតែចូលរួមជួយសង្គមជាច្រើនដូចជាការថែរក្សាធនធានធម្មជាតិការលើកកម្ពស់សិទ្ធិមនុស្សនិងយុត្តិធម៌សម្រាប់ព្រះអង្គនោះទេយើងមើលទៅសកម្មភាពរបស់ព្រះអង្គហើយតកតងនឹងការចោទប្រកាន់យើងមើលឃើញ ថាចាហាក់ដូចជាមិនបានលើកណាមួយដែលយើងទទួលយកបានថាចំត្រូវនឹងយុតិធធម៌សម្រាប់ព្រះអង្គដែរព្រោះថារាល់កិច្ចការទាំងឡាយព្រះអង្គធ្វើដើម្បីសង្គមមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះមើលឃើញទៀតថាការចោទប្រកាន់និងផ្តន្ទាទោសព្រះសង្ឃហ៊ុនសុផានីឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំ គឺបណ្ដាលឲ្យព្រះសង្ឃនិងប្រជាប្រិយប្រពៃទៀតខ្លៃរអាក្នុងការបញ្ចេញមតិយោបល់និងចូលរួមធ្វើការងារសង្គមចំណែកញោមស្រីរបស់ព្រះអង្គហ៊ុនសុផានីក៏ទទូចឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់មកលើកូនរបស់គាត់ហើយដោះលែងកូនប្រុសរបស់គាត់ឲ្យមានសេរីភាពឡើងវិញដើម្បីបានទៅមើលថែឪពុកដែលកំពុងមានជំងឺធ្ងន់ធ្ងរនោះ
Khnyom, Sheikh Bondit, Asi Sarai, P. Rotini, Washington. បាទលោកអ្នកនាងជាទីមេត្រីនៅខេត្តកំពតឯណោះវិញប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅឃុំត្រពាំងភ្លៀងស្រុកឈូកអំពីមានយ៉ាងទទួចឲ្យស្ថាប័នជំនាញរបស់រដ្ឋាភិបាលជាពិសេសក្រសួងកសិកម្មឲ្យចុះមកសិក្សានិងឈានដល់ការដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនឯកជនមួយដែលទទួលបានដីសម្បត្តិពីរដ្ឋប៉ុន្តែទុកដីទំនេរចោលមិនឃើញមានការអភិវឌ្ឍក្រុមពលរដ្ឋចង់ឲ្យអាជ្ញាធរវាស់វែងដីទាំងនោះចាយជ
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនៅក្នុងពួនទនីការដាច់ដោយឡែកមួយទៀតជុំវិញព័ត៌មាននេះកម្មពីនៅម្ដងហើយម្ដងទៀតរបស់ក្រុមពលរដ្ឋនៅភូមិព្រៃពីឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតនេះធ្វើឡើងដោយសារតែក្រុមហ៊ុន World Three Star Entertainment ដែលពលរដ្ឋនិយមហៅថាក្រុមហ៊ុនសោងងួននោះបានបន្តទុកដីទំនេរចោល ដោយគ្មានការអភិវឌ្ឍអ្វីជាដុំកំភួនដែលជាការអនុវត្តផ្ទុយនឹងគោលការណ៍ណែនាំរបស់រដ្ឋាភិបាលស្ដីពីសម្បត្តិដីសេដ្ឋកិច្ចពលរដ្ឋភូមិព្រៃពីម្នាក់គឺលោកអ៊ុំសមិទ្ធបញ្ជាក់ថាក្រុមហ៊ុនបានអនុវត្តផ្ទុយពីគោលការណ៍ច្បាប់ដោយជាកាប់ឈើនៅក្នុងតំបន់ដីសម្បត្តិលក់អស់គ្មានសល់ទុកដីទំនេរចោលមិនធ្វើការអភិវឌ្ឍទន្ទ្រានដីបន្ថែមរំលោភបំពានដីប្រជាពលរដ្ឋនិងសហគមន៍និងឈូឆាយ បំផ្លាញផលដំណាំកសិកម្មរបស់ពលរដ្ឋអស់រាប់ពាន់ហិកតាព្រមទាំងដាក់គ្រប់គ្រងយកលុយពីពលរដ្ឋដែលដឹកអស់ឬដឹកអនុផលកាត់តាមតំបន់ដីសម្បត្តិរបស់ក្រុមហ៊ុនដោយពុំឃើញមានការអភិវឌ្ឍអ្វីនៅតំបន់នោះឡើយកាលណាឈ្មោះយកដីចោលទៅទេអស់ព្រៃហើយដីនៅទំនេរតាមឬអត់មានឃើញធ្វើអីសោះឬអត់មានធ្វើតាមលក្ខណ្ឌកៈ ជាមួយរដ្ឋាភិបាលគឺថាវាអត់បានធ្វើទេដាំដើមកាស៊ីយ៉ាចូលតិចតួចប៉ុណ្ណឹងគាត់ថាដីហើយដល់កាយដីហ្នឹងវាកាត់ជាព្រំតែប៉ុណ្ណឹងគឺអត់មានបានធ្វើអីដូច្នេះវាអត់ឃើញល្អយើងខ្ញុំក៏ចង់បានថាអោយរដ្ឋាភិបាលហ្នឹងខ្ញុំសាយគឺថារំលែកកិច្ចសន្យារបស់ក្រុមហ៊ុនហ្នឹងចេញទៅដើម្បីយកដីនេះចែកដល់ជាបរិវត្តអ្នកខ្វះខាត ពលរដ្ឋម្នាក់ទៀតនៅភូមិព្រៃពីគឺលោកម៉ែនសម្បត្តិថ្លែងថាក្រុមហ៊ុន World Three Star Entertainment ចាប់ផ្ដើមមានវត្តមាននៅក្នុងមូលដ្ឋានរបស់ពួកគាត់នៅឆ្នាំ 2005 ហើយចាប់ផ្ដើមឈូសឆាយប៉ះពាល់ដីធ្លីនិងផ្ទះសម្បែងរបស់ពលរដ្ឋតាំងពីឆ្នាំ 2006 រហូតមកលោកបន្តថាសកម្មភាពរបស់ក្រុមហ៊ុនបានប៉ះពាល់ដល់ពលរដ្ឋជាង 600 គ្រួសារនៅក្នុងភូមិទួលដូនតៃភូមិព្រៃពីភូមិដុំផ្ដៅនៃឃុំត្រពាំងភ្លៀង និងភូមិដេជោពង្រោកឃុំដេជោអភិវឌ្ឍស្រុកឈូកខេត្តកំពតដោយមិនឃើញមានអាជ្ញាធរខេត្តកំពតចុះមកដោះស្រាយឲ្យមានប្រសិទ្ធភាពជូនពួកគាត់នោះទេក្រុមហ៊ុនលោកអុកញ៉ាសោងងួននឹងគាត់អត់មានអភិវឌ្ឍអីសោះគាត់ទៅចំនួនទៅជាមួយប្រជាពលរដ្ឋចំណែកខាងដៃរបស់គាត់គាត់អត់មានអភិវឌ្ឍឬក៏ឈូសឆាយអីដៃព្រៃនៅដល់ដៃព្រៃគាត់អត់មានអភិវឌ្ឍអីសោះអញ្ចឹងចង់ឲ្យសម្ដេចលោកដកក្រុមហ៊ុននឹងចាញ់
ដែលត្រូវរស់នៅដោយស្របច្បាប់ផងហើយដោយរាល់ថ្ងៃនេះជាបរតគាត់ខំធ្វើបានវាលតិចតួចដាំដោះតិចតួចខាងក្រុមហ៊ុនគាត់ទៅរុករៀនគាត់ទៅឈូសឆាយដាំជែកដាំអីអត់បានដាំដំណាំធំអត់បានដាំបានអត់ត្រឹមស្រូវអាស៊ីសេរីនឹងមិនទាន់អាចតាក់ទងសុំការបំភ្លឺអំពីបញ្ហានេះពីអាជ្ញាធរខេត្តកំពតបាននៅឡើយទេ ចំណែកភាគីខាងក្រុមហ៊ុនវើលទ្រីស្តាអ៊ីនធឺទែនមិនធ្លាប់បានបញ្ជាក់ប្រាប់អាស៊ីសេរីកាលពីពេលកន្លងទៅថាក្រុមហ៊ុនកំពុងពិភាក្សាជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអំពីផែនការមេក្នុងការអភិវឌ្ឍដំណាំកសិឧស្សាហកម្មលើដីសម្បត្តិទាំងនោះដំណាងក្រុមហ៊ុនលោកឡាយសាំងលីថ្លែងថាក្រុមហ៊ុនបានដាំដុះកូនអាកាសយ៉ាជាបន្តបន្ទាប់ហើយជំហានបន្ទាប់ក្រុមហ៊ុនគ្រោងនឹងដាំដងប្រេងនៅលើដីនោះ ได้ปราบปรามกำลังปูหลักกำรบบปูรับในมูลฐานเมื่อเช้าในก็ยังเชิงเชิงไม่ได้กดเจ็ดจังบานได้ประธานเจ็ดจังนั้นแต่ส่วนใหญ่เนี่ยวางแหวนง่ายเกี่ยวกับไอเต้เกี่ยวกับใบบานทรีไอเกี่ยวกับเชิงนั้นนะว่าเกี่ยวกับดำผนน้ำน้ำไอเต้พลาสติกจะตะบานให้อยู่แต่ลวดวิ่งไปเจอแต่รุกเรียนมากรมหุ่นเจ็ดเจ็ดทางกรมหุ่นฟ้าได้นั่งอัดอัดไปว่าธรรมดากรมหุ่นอัดไปว่าเหมือนได้อ่านหลวดเคลียมออกเคลียมเต้ได้นั่งนู่นเกี่ยวกับ
ពលរដ្ឋម្នាក់ទៀតនៅភូមិត្រពាំងភ្លៀងគឺអ្នកស្រីច័ន្ទរឿនថ្លែងថាថ្មីត្បិតតែក្រុមហ៊ុនបានឈូសឆាយដីពិតមែនតែក្រុមហ៊ុនបានដាំដើមអាកាសយ៉ាប្រមាណ 500 ទៅ 600 ហិកតាតែប៉ុណ្ណោះ
ចំណែកអតីតនៅសល់មិនត្រូវបានដាំដុះឬអភិវឌ្ឍតំបន់នោះទេដោយក្រុមហ៊ុនបានទុកដីទាំងនោះឲ្យទំនេរចោលជាពិសេសក្រុមហ៊ុនបានទន្ទ្រានដីបន្ថែមដែលធ្វើឲ្យប៉ះពាល់លើដីដែលពួកគាត់ធ្លាប់កាន់កាប់និងបង្កបង្កើនផលកាលពីពេលមុនអ្នកស្រីសំណូមពរដល់អាជ្ញាធរថ្នាក់ជាតិនិងថ្នាក់ខេត្តឲ្យចុះដោះស្រាយបញ្ហានេះផងកុំឲ្យនៅបន្តរ៉ាំរ៉ៃបែបនេះតទៅទៀត ចង់ឲ្យសំណាច់លោកជួយចុះមកវោហវែងដីឃ្លីជូនប្រជាពលរដ្ឋរស់នៅកន្លែងជំរកឲ្យមានបានកម្មសិទ្ធិរៀងៗខ្លួនកុំឲ្យប្រជាពលរដ្ឋរស់នៅកន្លែងនឹងលំបាកទឹកភ្នែកហូរជារៀងរាល់ថ្ងៃសូមសំណាច់ចុះមកមើលផ្ទាល់ដោយភ្នែកក៏បានឲ្យកូនចៅសំណាច់ចុះមកក៏បានដែរក្រុមហ៊ុន World Trista Entertainment ទទួលបានដីសម្បត្តិសេដ្ឋកិច្ចចំនួន7,000 ហិកតានៅស្រុកឈូកខេត្តកំពត ពីរដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំ2005ក្រោមកិច្ចសន្យាសម្បត្តិដីសេដ្ឋកិច្ចរយៈពេល70ឆ្នាំក៏ប៉ុន្តែកាលពីឆ្នាំ2016រដ្ឋាភិបាលបានធ្វើអនុប្រយោគដីនេះមកនៅត្រឹមជាង 6,000 ហិកតាទៅវិញសម្រាប់ឲ្យវិនិយោគដំណាំកសិកម្មកសិឧស្សាហកម្មនិងចិញ្ចឹមសត្វមន្ត្រីស៊ើបអង្កេតសមាគមអាតហុកខេត្តកំពតលោកហេងភិរៈដែលតាមដានករណីនេះបញ្ជាក់ថាដីភាគច្រើនដែលក្រុមហ៊ុនទទួលបាន ត្រូវបានក្រុមហ៊ុនទុកទំនេរចោលដែលគ្មានការអភិវឌ្ឍហើយក្រុមហ៊ុនចេះតែបន្តឈូឆាយដោយមិនឃើញមានការដាំដុះអ្វីឲ្យបានជាក់លាក់នោះឡើយលោកស្នើសុំឲ្យស្ថាប័នពាក់ព័ន្ធរបស់រដ្ឋគួរតែចោះសើបអង្កេតករណីនេះដោយយកចិត្តទុកដាក់ដើម្បីស្វែងរកដំណោះស្រាយជូនប្រជាពលរដ្ឋជៀសវាងការទុកបណ្តែតបណ្តោយដែលធ្វើឲ្យពលរដ្ឋនិងក្រុមហ៊ុនបន្តប្រឈមមុខដាក់គ្នាហើយបើរកឃើញថាក្រុមហ៊ុនមិនអនុវត្តកិច្ចសន្យ
ជាសំណងពរខ្ញុំសូមសំណងពរទៅដល់ក្រសួងដែនដីក៏ដូចជាប្រមុខរាជរដ្ឋាភិបាលជួយធ្វើម៉េចឲ្យប្រដៅយុទ្ធសាស្ត្រជូនប្រជាពលរដ្ឋឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានព្រោះប្រជាពលរដ្ឋលោកនៅតែអះអាងថាគាត់នៅតែជួបនៅអយុធធម៌នៅឡើយច្បាប់ភូមិបាលឆ្នាំ2001ត្រូវមេត្រា 72ចែងថារាល់សម្បត្តិដីសម្រាប់ដំណាំឧស្សាហកម្មត្រូវចាប់ដើមធ្វើអាជីវកម្មក្នុងរយៈពេល12ខែបន្ទាប់ពីការផ្ដល់សម្បត្
ដែលបានផ្សាយរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទហេងសកលពីរដ្ឋធានីវ៉ាស៊ីនតោនសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ បាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាគស្ដីអំពីតើការអនុវត្តលទ្ធិប្រជាធិបតេយ្យជាការអូនក្បាលចំពោះបរទេសឬយ៉ាងណានិងនឹងចុងក្រោយនៃកម្មវិធីគឺព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី លោកនាយកជាទីមេត្រីវិបត្តិនយោបាយនៅកម្ពុជាដើរដល់ផ្លូវប្រជាមួយមេបកប្រឆាំងត្រូវគេចាប់ដាក់គុកបកប្រឆាំងត្រូវរំលាយតំណែងតំណាងរាស្ត្រត្រូវគេហែកចែកគ្នាតាមអំពើចិត្តនិងសេរីភាពសារព័ត៌មានធ្លាក់ចុះដើម្បីស្ដារស្ថានភាពនេះសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានព្រមមានពីទណ្ឌកម្មនានាដែលជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអនុវត្តលទ្ធិប្រជាធិបតេយ្យឡើងវិញជាការឆ្លើយតបលោកនាយករដ្ឋមន្ត្រី
ប្រជាធិបតេយ្យកម្ពុជាអាចទទួលផលចំណេញពីលទ្ធិប្រជាការឬប្រជាធិបតេយ្យលោកជុនច័ន្ទបុត្រវិភាគជួនលោកអ្នកនាងកញ្ញាជុំវិញចំណោទនេះប្រជាធិបតេយ្យមានន័យថាការយកប្រជាពលរដ្ឋជាធំលទ្ធិនេះបានបែងចែកអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការឲ្យឯករាជ្យដាច់ដោយឡែកពីគ្នា ក៏ប៉ុន្តែប្រជាធិបតេយ្យនៅកម្ពុជាតាមបែបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនដូចនេះឡើយនៅក្នុងផ្នត់គំនិតរបស់លោកហ៊ុនសែនប្រជាធិបតេយ្យទំនងបានន័យថាអ្វីៗទាំងអស់នៅស្រុកខ្មែរជាកម្មសិទ្ធិផ្ដាច់មុខរបស់គ្រួសារលោកនិងបព្វពួកអ្នកកាន់អំណាចក្រោមកណ្ដាប់ដៃលោកតែប៉ុណ្ណោះពាក្យប្រជាធិបតេយ្យត្រូវបានគេយកទៅដាក់ក្នុងរដ្ឋធម្មនុញ្ញកម្ពុជារាប់ពីមាត្រា1មកម្ល៉េះ នោះគឺជារដ្ឋធម្មនុញ្ញដែលប្រសូត្រចេញពីការបោះឆ្នោតឆ្នាំ1993បន្ទាប់ពីមានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី
ឆ្នាំ 1991កិច្ចព្រមព្រៀងក្រុងប៉ារីជាយន្តការអន្តរជាតិមួយបង្ខំឲ្យបញ្ឈប់ទាំងស្រុងនឹងការត្រួតត្រារបស់វៀតណាមលើដែនអធិបតេយ្យភាពរបស់កម្ពុជាដែលធ្លាប់ដាក់អាណានិគមក្នុងពេលដែលបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែន កាន់អំណាចនៅភ្នំពេញតាំងពីឆ្នាំ1961ដល់ឆ្នាំ 1991កិច្ចព្រមព្រៀងនេះផ្ដាច់ទាំងស្រុងនៅជំនួយចិនដែលផ្ដល់ឲ្យកងទ័ពខ្មែរក្រហមនិងហាមឃាត់ជំនួយទាំងអស់របស់អឺរ៉ុបនិងអាមេរិកដែលធ្លាប់ផ្ដល់ឲ្យរដ្ឋាភិបាលត្រីភាគីនៃទ័ពហ៊ុនស៊ិនប៉ិចទ័ពលោកតាសឿនសាននិងទ័ពមូលីនាការ ការជ្រៀតជ្រែកដោយជំហរពីសំណាក់បរទេសលើកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជាត្រូវបានបញ្ចប់តាំងពីមានការបោះឆ្នោតឆ្នាំ1963ទន្ទឹមនឹងនេះលទ្ធិប្រជាធិបតេយ្យបានបើកផ្លូវឲ្យប្រទេសកម្ពុជាបានទទួលជំនួយនិងកម្ចីជាទឹកប្រាក់រាប់ពាន់លានដុល្លារពីបរទេសជំនួយជាបច្ចេកទេសច្រើនជំនាញច្រើនវិស័យនិងជាពិសេសការបើកទីផ្សារទំនិញឲ្យកម្ពុជា ព្រោះតែអាមេរិកនិងអឺរ៉ុបបើកទីផ្សារសម្រាប់ផលិតផលខ្មែរនេះហើយទើបអ្នករកស៊ីបរទេសចាប់ផ្ដើមងាកមកវិនិយោគបើករោងចក្រនៅស្រុកខ្មែរដេខអាលស្បែកជើងយកទៅលក់នៅសហរដ្ឋអាមេរិកនិងលោកខាងលិចពាណិជ្ជករចិននិងតៃវ៉ាន់ត្រូវប៉ាន់កាក់កបជាងគេទំនងជាពួកគេត្រូវដងត្រូវផ្លែចែកភាគហ៊ុនគ្នាជាមួយសាច់ញាតិអ្នកកាន់ការងាររដ្ឋរោងចក្រកើតឡើងជាបន្តបន្ទាប់រហូតដល់ជាង 4,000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 ,
ប្រជាធិបតេយ្យនិងការរំលាយចោលនៅគណៈបកប្រឆាំងសហគមន៍អឺរ៉ុបថែមទាំងប្រមានភ្ជួរពន្ធទៀតផងប្រសិនបើលោកហ៊ុនសែនមិនកែអេរីយ៉ាបត់និងស្ដារស្ថានភាពឡើងវិញនោះទេក្រៅពីចំណុចបរទេសលទ្ធិប្រជាធិបតេយ្យក៏បានចូលរួមអភិវឌ្ឍផ្នត់គំនិតប្រជាពលរដ្ឋខ្មែរជាច្រើនដែរប្រជាពលរដ្ឋខ្មែរលែងព្រមតាមពាក្យស្លោកពងមាន់កុំជួលនឹងថ្មទៀតហើយប្រជាពលរដ្ឋអាចយល់នៃពាក្យលទ្ធិប្រជាធិបតេយ្យ ជាងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទៅទៀតដប់ឆ្នាំចុងក្រោយនេះពលរដ្ឋក្រោកឡើងតវ៉ាចំពោះការរំលោភបំពានដីធ្លីពីសំណាក់ក្រុមគ្រួសារអ្នកមានអំណាចរហូតដល់ទំនាស់នោះត្រូវបានដោះស្រាយបន្តិចម្ដងកម្មករោងចក្រក៏បានដើរតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យដែរគឺពួកគេចេញតាមផ្លូវតវ៉ាទាមទារដំឡើងប្រាក់ខែទោះត្រូវប្រឈមនឹងដំបងឆក់ប្រព័ន្ធកំភ្លើងពីសំណាក់កងកម្លាំងរដ្ឋាភិបាលក៏ដោយចុះ ការយកចិត្តទុកដាក់ដំឡើងប្រាក់ខែឲ្យកម្មករនៅពេលនេះប្រកាសណាស់មិនមែនជាសុបិននិមិត្តដែលបរោះខ្លាំងយល់សប្តិឃើញនោះឡើយក៏ប៉ុន្តែវាជាផ្លែផ្កាដែលបានមកពីការតស៊ូរបស់កម្មករក្នុងដំណក់ទឹកភ្នែកញើសនិងឈាមអស់ជាច្រើនឆ្នាំតាមរយៈការតស៊ូមតិបែបប្រជាធិបតេយ្យនេះឯងតស៊ូដោយបាតកម្មមិនគ្រប់កម្មករបានបោះឆ្នោតទម្លាក់មួយជាន់ទៀតចំពោះមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធពួកគាត់ក៏មិនខុសពីកម្
ពួកគាត់អាចធ្វើទុកបុកម្នេញដល់ពួកគាត់ម្លោះហើយពួកគាត់ចាំបោះឆ្នោតទម្លាក់តែម្ដងដោយយ៉ាងលទ្ធផលបោះឆ្នោតជាតិឆ្នាំ2013ដែលដកហូតកៅអីតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចមក20កៅអីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ដែលដកហូតអាសនៈមេឃុំរបស់បកប្រជាជនកម្ពុជាជាង400ឃុំជាឧទាហរណ៍ស្រាប់បែរតាមភស្តុតាងប៉ុន្មាននេះគេអាចនិយាយបានថាប្រជាពលរដ្ឋខ្មែរភាគច្រើន សត្វតែឲ្យតម្លៃលើគោលការណ៍លទ្ធិប្រជាធិបតេយ្យជាសកលពួកគាត់បានចូលរួមប្រើប្រាស់យន្តការប្រជាធិបតេយ្យនេះតវ៉ាចំពោះភាពមិនប្រក្រតីនានាបញ្ចេញមតិរិះគន់និងចុងក្រោយជ្រើសរើសអ្នកដឹកនាំប្រទេសដឹកនាំភូមិឃុំរបស់ពួកគាត់ក៏ប៉ុន្តែយន្តការប្រជាធិបតេយ្យនេះត្រូវបកកាន់អំណាចជាន់ឈ្លីឆក់យកអំណាចរបស់តំណាងរាស្ត្រជាប់ឆ្នោតទៅចែកគ្នាដោយគ្មានទិសអ្នកណាសោះតើការបោះឆ្នោតមានប្រយោជន៍អ្វីបើអ្នកជាប
ដែលអាចឆ្លើយនៅចម្លើយនេះបានសរុបសេចក្តីមកការអនុវត្តលទ្ធិប្រជាធិបតេយ្យមិនបានប៉ះពាល់អ្វីនឹងឯករាជ្យភាពជាតិខ្មែរនោះឡើយផ្ទុយទៅវិញលទ្ធិប្រជាធិបតេយ្យបាននាំមកនូវការរីចម្រើនមួយចំនួនធំជូនប្រជាពលរដ្ឋខ្មែរតែលទ្ធិប្រជាធិបតេយ្យខ្លាំងៗទំនងជាមិនអាចគង់វង្ស
thất thê chi ông vàng bàn lời. Khiêm chân chân bốt, Azizirei, Washington. Chỉ bằng to từ tiếng này trong bản hình sẽ có xôm chun phô miết bình chọc. ឆ្នាំ2017កន្លងទៅនេះមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាប់អារម្មណ៍ថាជាឆ្នាំដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់នៅសារនយោបាយបែបហិង្សាកាប់សម្លាប់ពូជសាសន៍គ្នាឯងដែលធ្វើឲ្យលោកជាប់បន្ទុកក្នុងបទឧក្រិដ្ឋប្រឆាំងនឹងមនុស្សជាតិនៅឯតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅថ្ងៃណាមួយនាពេលអនាគតអ្នកជំនាញយកឡើងថាសម្រាប់ឆ្នាំ2018នេះមេដឹកនាំខ្មែរគប្បីដឹកនាំប្រទេសដោយតម្កល់ផល
ក្នុងរយៈពេលពេញមួយឆ្នាំ2017កន្លងទៅនេះព្រឹត្តិការណ៍នយោបាយជាច្រើនបានកើតឡើងនៅក្នុងប្រទេសកម្ពុជាជាពិសេសក្នុងត្រីមេទី4ដែលអនុរុនលួងចិត្តពលរដ្ឋខ្មែរគ្រប់ទិសទីនិងពិភពលោកភ្ញាក់ផ្អើលសឹងរកស្មានមិនត្រូវភាគច្រើននៃព្រឹត្តិការណ៍ទាំងនេះគឺគ្មានអ្វីក្រៅពីការធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យពីសំណាក់គណៈបកកណ្ដាលអំណាចរហូតធ
លោកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងប្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទជាតិចំណានខ្ញុំបាទហេងសកលព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលា ឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈលោកធារកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m និង 15275 kHz ស្មើនឹងកម្ពស់ 20m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ ម៉ោង 8 កន្លះតាមរយៈរលកធារកាសខ្លី 9325 kHz ស្មើនឹងកម្ពស់ 32m និង 11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរក្រៅពីនេះ លោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ លោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា